รื่องไพรดัดปรลึงរក្សាសិទ្ធិដោយវិទ្យុខ្មែរអន្តរជាតិ VO FM និពន្ធនិងដឹកនាំរឿងដោយលោកវណ្ណវីរយុទ្ធសមាជិកតួអង្គសម្ដែងរួមមានលោកមិត្តវិភពកញ្ញាគីម៉ានីលោករីឧត្តមកញ្ញាសុងសុធាវីលោកវណ្ណវីរយុទ្ធនិងកញ្ញាចេងម៉ារឌីសូមអភ័យទោសចំពោះការប្រើប្រាស់ពាក្យពេចន៍ទាំងឡាយសូមអរគុណស្ដាប់ខ្ញុំស្ដាប់ខ្ញុំចុះកម្មសិក្សាវគ្គនេះហាយើងមានដំណើរកំសាន្តចូលទៅក្នុងព្រៃស្បាយអើអុយផ្លែចុះកិច្ចសិក្សាព្រៃហេឈប់ឈប់ឈប់ក្នុងទស្សនកិច្ចសិក្សាវគ្គនេះហាយើងបានទៅរហូតដល់3ថ្ងៃអូ3ថ្ងៃណាថ្ងៃណាយើងចឹងបងខេតណាទស្សនកិច្ចសិក្សាខេតដែលយើងត្រូវទៅគឺខេតបាត់ដំបងអូយខេតបាត់ដំបងខេតខ្ញុំដែរណាគេណាគេស្រុកខេតបាត់ដំបងខ្លះចេះតែនិយាយហ្មងនេះហើយមានសំឡេងហើយនិយាយចឹងរយុទ្ធយើងទៅកេងនៅណាអើខ្ញុំឮគេថាយើងត្រូវទៅកេងនៅក្នុងព្រៃនឹងបដោយយើងបោះតង់អូព្រៃនឹងព្រៃនេះឈ្មោះអីគេហ្នឹងណាអដាមពួកព្រៃគេណាគេដល់អូយណាគេព្រៃអីមែនហើយហើយព្រៃនឹងឯងអ្នកនរគ្នាស្គាល់អ្ហ៎ព្រៃនឹងគេហៅថាព្រៃរនាមអូព្រៃរនាមហើយអូខ្ញុំធ្លាប់ឮគេនិយាយតើហ្នឹងហើយសុខសบายណាណងខ្ញុំមិនដឹងដែរតែចង់និយាយថាចេះប្រេនាមហ្នឹងមានតែគេដែរទៅអត់ខ្ញុំជួបទៅខ្ញុំសក់ខ្ញុំណាស់ដំណែខ្ញុំនៅបាត់ដបងសក់ហ្នឹងថាពើទៅប្រេនាមប្រេនាមហ្នឹងគឺមានដើមឈើច្រើនមានសក់ធំធំទៅយោទៅហីគុំនិយាយចឹងចឹងអាចូលប្រៃគេដល់និយាយចឹងឯងតែអត់មានមិនក៏ល្អដែរអេសบายតើបើយើងរៀបចំឡើងឡានយើងអត់ទៅហាយហាយតើហាយទៅយើងទៅមកទីណាមកទីដល់អញ្ចឹងក៏បានខ្ញុំនៅបានក៏បានអឺដល់ហើយដល់ហើយអឺដល់ហើយដល់ហើយអូស្អាតមែនទេណោះអឺអ្នកតាគ្នាស្ដាប់ខ្ញុំស្ដាប់ខ្ញុំខ្ញុំចង់និយាយថាចេះថ្ងៃនេះហាយើងទៅដល់កន្លែងហ្នឹងគឺយើងចូលកន្លែងទឹកធ្លាក់មុនគេអូយខ្ញុំចូលទឹកធ្លាក់តែខ្ញុំលើកថានៅកន្លែងហ្នឹងណាខ្ញុំខ្មោចស្រីសាហាវណាអេមកអញ្ចឹងរយត់មិនអញ្ចឹងម្ដងព្រៃអញ្ចឹងអត់មានអូយមិនដឹងមានខ្មោចស្អីណែបើសិនជាមានខ្មោចមែនខ្ញុំចាប់មកធ្វើជាហានីខ្ញុំហ្មងណាអេបើសិនជាមានខ្មោចមែនណាខ្ញុំនឹងចាប់វាធ្វើជាប្រពន្ធខ្ញុំហើយខ្ញុំលេងវាខ្ញុំធាក់ក្បាលវាចោលហើយខ្ញុំចាប់វាយកតាំងពីពណ៌ទៀតយ៉ាឡូយហ៎តែខ្ញុំថាចាប់គឺចាប់ហ្មងឯងណែយុទ្ធកុំនិយាយចឹងមើលតាមពិតទៅយើងមកស្រីអញ្ចឹងយើងមិនគួរនិយាយអញ្ចឹងទេអូស្រីនេះមានតែស្ដាប់ខ្ញុំស្ដាប់ខ្ញុំតាមពិតទៅប្រវត្តិព្រៃនេះយើងមិនដឹងរឿងប្រវត្តិយើងក៏និយាយអីផ្ដេសផ្ដាសពួកអីធម្មតាកាលណាមកព្រៃអញ្ចឹងគឺមានអ្នកកាន់យើងមិនគួរណានិយាយអញ្ចឹងទេមែនទេដងអូយហើយម្យ៉ាងទៀតខ្ញុំលឺសូមម៉ាក់ខ្ញុំក៏និយាយថាកាលណាយើងចូលព្រៃនឹងហើយបើស្អីយើងខុសមាត់ខុសកប្រហែលជាចេញមិនរួចឯងមើលទៅគ្នាយើងស្ដាប់ខ្ញុំមែនទេដងពិតមែនហើយដូចអ្វីដែលធីវីបាននិយាយអញ្ចឹងឯងព្រៃនឹងគឺគេមានអ្នកថែរក្សាណាបើមិនបើយើងនិយាយពាក្យអីដែលប៉ះពាល់ប្រកាសជាយើងចេញពីព្រៃនឹងមិនរួចឯណាអើឈប់ឈប់ឈប់ហើយឧត្តមគិតចង់ធ្វើស្អីហ្នឹងមានអុជធូបមានផ្សែងមានអីហ្នឹងតាមពិតទៅឧត្តមធ្វើត្រូវហើយយើងមកស្រុកមកព្រៃម្ចាស់ទឹកអូមកមកឈប់ឈប់ឈប់បានយកជេរមកខ្ញុំញ៉ាំមកយើងអីបេះញ៉ាំបេណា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 បានហើយទៅគាត់ចោលផ្សែងទេណានិយាយថ្ងៃនេះតោះពួកយើងចូលព្រៃបើអត់ចូលបានតាមខ្ញុំនៅហ្នឹងហើយតោះខ្ញុំតាមមុនហើយតោះយើងពិភពណាជេរតោះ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 យើងម៉ារ៉ាឌីមកម៉ារ៉ាឌីមករ៉ាឌីមកមួយយកមកយកយកចាំផងខ្ញុំទៅដែរអញ្ចឹងខ្ញុំទៅដែរដំគិតមិនទៅឥឡូវនេះឥឡូវកន្លែងក្លុកយើងរៀបចំឲ្យសែនព្រេនអ្នកតាម្ចាស់ទឹកម្ចាស់ដីត្រូវបានពួកនឹងតតចោលអស់ហើយខ្ញុំព្រួយបារម្ភខ្លាំងណាស់មិនដឹងថាមានរឿងអីទេសុំកុំឲ្យមានរឿងអីកន្លងទៅចោះមែនហើយទ្វីខ្ញុំគិតថាដូចជាមិនសូវស្រួលសោះយើងតបអានសែនអូពួកយើងទៅហើយគេមកលឿនឥឡូវទៅហើយ
ta là ở lại của cái trăm dương ta dương cực tháp hai việc mình ấy chắc xô mà chắc tình chắc đây nơi thay là sang tìm xô lục cầm ngồi dưa tôi vô bây giờ xong mẹ ta trong người ta một cây bằng tới Bị phóp anh chung nhầm tư nó tinh mơ tụi nay mình dậy bơ tư bọc chân đó nghe hay tư mình ai có ban hai cái mau ôi tụi mày nên mình thôi à nè tư thầy chân thôi sọc kê nè đai mau ôi bồng miếng mình chặt bồng lốm này chú cốt đi anh nhầm lưu tivi hay đỡ đam thạc anh dậy biển chân ấy nè bỏ chú tật anh phóp anh nhưng xong kê ọt nữa ôi tụi xong sợi đây đạn năng đó hay cho cái lái kê năng hay cho cái lái kê năng phụ bá ôi phụ bá sợi ban nhân chu nó đôi đã chi chứ phụ anh chưa tan dậy chăng ban chăng ba nay tới ngay á chăm đừng phe đấy chúng ta hai lời ấy lớn á mạch xong còn mạch xong đó sợi đây វិទ្យុ Radio FM ស្ថានីយ៍ផ្សព្វផ្សាយលំដាប់ស្តង់ដាអូយូម៉ែលឿនលឿនម៉ែមករដីយូម៉ែខ្ញុំតាមមុនណាជួយក៏យូម៉ែជួយជុះម៉ែអស់ពីប្រេងនឹងងងម៉ែលឿនឯងមិនទាន់ឃើញក្តាមឈូសឯងមិនទាន់ស្រក់ទឹកភ្នែកទេមែនទេពួកចាញ់មិនរួចពីព្រៃនេះទេយើងនឹងឲ្យពួកឯងចាំនៅក្នុងព្រៃនេះបន្ទាប់ពីយើងជុំសំឡេងអាណាគេនិយាយនឹងស្រីមានតែពីរនាក់ទេធាវីម៉ារ៉ាឌីជុំសំឡេងណាគេទៅណាឯងត្រូវតែស្លាប់ហាខ្មោចខ្មោចបងឯងរៀងធូបបន្តិចម៉ារឌីមកតាមខ្ញុំមកហឹមផំតាណាមិនផ្លូវមិនផ្លូវទៅតង់ណាហឹមហឹមឈប់ឈប់សិនចាំខ្ញុំផងឈប់ហឹមអូតើភ្លែកខ្ញុំវិញមានតែបានតែមួយខ្លែអ្នកទាំងអស់គ្នាខ្ញុំឃើញខ្មោចឃើញខ្មោចខ្មោចឡងខ្ញុំមើលចេះតែនិយាយហ្មងអើយណែអឺណែម៉ារ៉ាឌីយោមែនហិចបាត់ម៉ារ៉ាឌីម៉ារ៉ាឌីទៅណាអឺពិភពណែម៉ារ៉ាឌីអត់ទេខ្ញុំឃើញទៅមួយពិភពតាអូម៉ារ៉ាឌីនៅខាងក្រោយហ៎ណែហេតុម៉េចទៅឲ្យគ្នានៅម្នាក់ឯងចឹងនេះមកប្រហែលមក7យប់ហើយណាអូយខ្មោចលងខ្ញុំនៅមិនបានទេអូយខ្មោចឈួតឡប់ស្អីហ៎បើមានខ្ញុំចាប់វាមកធ្វើប្រពន្ធឲ្យលេងចោលហ្មងបានទៅត្រូវម៉ារ៉ាឌីដល់គ្នាម៉ារ៉ាឌីណែណាហ្នឹងអម៉ារ៉ាឌីម៉ារ៉ាឌីអូអ្នកទាំងអស់គ្នាកុំទៅឆ្ងាយជាងនឹងទៀតបាទខ្ញុំខ្លាចឯនេះអូយខ្លាចស្អីមានខ្មោចមកពីណាអូយអូយដើរជិតគ្នាមកខ្ញុំខ្លាចណាម៉ារ៉ាឌីហូបបាយណាទៅដល់ណាទៀតណាខ្ញុំខ្លាចណាណានេះនេះឆ្ងាយពីគេខ្លាំងណាខ្ញុំភ័យណាបាច់ភ័យទេឈប់បើយើងឈប់សិនខ្ញុំឮសម្លេងម៉ារ៉ាឌីស្រែកឯគេឮសម្លេងម៉ារ៉ាឌីណាណាគេជិះលឺដែរអត់ដុំអូណាគេលឺនៅខាងនោះនោះលឺនៅខាងនោះឥឡូវយើងណាតោះរមើខ្ញុំនឹងជិះលឺសោះសម្លេងនោះម្ដុំនោះអូយផត់នេះអត់អូឥឡូវខ្ញុំគេថាអញ្ចឹងពួកយើងរកគ្នាជុំគ្នាអញ្ចឹងមិនងាយឃើញឥឡូវយើងបាយគ្នារកណាបាយគ្នារកឆាប់ឃើញអឺតោះយើងនៅជុំគ្នាអញ្ចឹងយើងរកឃើញទេតោះខ្ញុំទៅពីអ្នកធីវីអញ្ចឹងខ្ញុំទៅពីអ្នកធីវីឥឡូវចេះហើយឥឡូវឧត្តមទៅជាមួយធីវីហើយខ្ញុំទៅជាមួយពិភពក៏បានដែរបាទចាំបានដែរណាពិភពយើងស្គាល់ភូមិសាស្ត្រនេះស្រាប់បាទហើយប្រយ័ត្នខ្លួនណាអ្នកនរគ្នាចាំបានអ្នកនរគ្នាជួបចំគ្នាទីនេះវិញណាចានឹងហើយប្រយ័ត្នញ៉ាញ់ណាយត់តោះតោះបានណាបែបនោះនេះតោះដល់យើងតោះបារ៉ាឌីបារ៉ាឌីនៅណាThank you.
lại nâng cái ấy cái lại nâng hết đại anh khinh mọi mình nâng không mọi bà ta anh say anh na chạy mau anh khai đâu á anh na mau sao đấy quậy thôi qua đấy nha mọi mọi mình nha mọi bên chạy mau anh khai đâu ơi mà ơi anh tao muốn ơi hộp nẹt bẩn tổ cứ chị anh ơi ăn tê ôi chị vi bây giờ ngọc cần để chơi nè rồi khơi tê à lớn còn mang nẹt nó còn khơi tiết gặp tham tiết nhưng cất tham bây giờ nơi to chân hai chị em mình ai đi bán nè đón dương cất từ với nhịp hai chị bị phục hay năng ở đại dương cơ rô khơi nhưng mà tứ chân dương tư lại đang với nhau ខ្ញុំទាំងពីរអីសុំទឹកជីវិតឲ្យពួកខ្ញុំផងខ្ញុំដឹងខុសហើយ